بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله يوم جود الحديث تي مروي قال سبعي طاوتتين نحن كتابنا هاي جود الحديث حذيفة رضي الله عنه جيب الحديث نيه عن حذيفة رضي الله عنه عن النبي صلى الله عليه وسلم قال: والذي نفسي بيده لتأمرن بالمعروف ولتنهبن عن المنكر أو ليوشكن الله أن يبعث عليكم عقابا من ثم تدعونه فلا يستجاب لكم. رواه الترمذي. يما سمراي نحن حديث دي ليلى حذيفة رضي الله عنه قد عن ركان حال أبي نبي صلى الله عليه وسلم فسحها يا نبي كفراء والذي نفسي بيده سوم سبات نم الله سوم سبات كلون ربك نعم نم قد نعم داي ربك ربك روم سبحانه وتعالى ربيب ديجن سبات نم الله تعالى كمين بي ربيب ديجن دان رمحا بمين بو والله بالله تالله موينا كجن هاي سبات نم الله سبحانه وتعالى بان داي ប៉ុន្តែនបីសល្លឡោះអាសំភេចរណកស្បតគឺកស្បតនឹងរបៀបនេះវលលាឌីនាហ្វស៊ីបៀឌីឬក៏វលលាឌីនាហ្វស៊ីមូហាំម៉ាឌីនបៀឌីសូមស្បតខ្លួនរបស់ខ្ញុំក្នុងកណ្ដាប់ដៃរបស់ព្រះថានេះនបីកស្បតច្រើនតែនិយាយឡើងថាអមរុននាប៊ីលម៉ារូហ្វពួកនេះនឹងប្រាប់គ្នាអធិពលល្អប្រើគ្នា ដាស់ទៀនគ្នាអធិពលល្អវលតអមរុននាប៊ីវលតនហវុនអៃមុនកាហើយពួកនេះត្រូវហាមខត់គ្នាកុំឲ្យធ្វើពើក្រោះនាប៊ីប្រាប់ថាពួកនេះត្រូវប្រាប់គ្នាអធិពលល្អណែនាំគ្នាដឹកនាំគ្នាឲ្យធ្វើប្រការណាដូចបទទីសានមកក៏ប្រើស្របទៅតាមអល់កុរអាននិងហាឌីសនាប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមហើយត្រូវហាមខត់គ្នាកុំឲ្យធ្វើពើក្រោះ អូឡាឡានឹងដាក់ទេរណកម្មមកចំពោះពួកអ្នកជាជាមិនខានប្រសិនណាបើយើងបណ្ដាយបណ្ដោយឬក៏យើងមិនរវីរវល់ឬក៏ប្រងើយកន្តើយទៅលើអ្វីដែលមនុស្សមួយចំនួនបានធ្វើអំពីប្រការមាសៀទៅជួបអល់ឡោះស៊ុបហានវតាដោយមិនហាមឃាត់ដោយមិនណែនាំដោយមិនដាក់ទានព្រមមានអីចឹងទេឬក៏មិន มันปราบเอาเตือนเพลอเทก็จังยังทายเยิ้งมันรบกวนนั้นเนี่ยถึงอ่ะเนี่ยหนุ่มตีแล้วยูชิกันนบอัลลอฮฺอะลัยฮิมดะติรุนกันมือเลยมือเลยเจียงประสานนะบ่เยิ้งมันนายนักเนี่ยนี่นบีสอดสามมาปราบก็สามอันนั้นเต็มหนุ่มตีแล้วจะอัมรุนนบีละมารูฟวะละตันฮะวุนอัยมุนกัรเอาละยูชิกันนบอัลลอฮฺอัยยะบะอัตอะลัยกุมอิกาบ អញ្ចឹងការដែលយើងមិនបានហាមខត់គ្នាពីប្រការក្រមិនហាមខត់គ្នាពីស៊ីណាផឹកស្រាល្បែងស៊ីសងពាលីអវ៉ាសាដែលមិនហើយនឹងប្រការក្រដទីទីផ្សេងទៀតឬមួយក៏មិនប្រាប់គ្នាឲ្យធ្វើបើល្អទេវាជាមូលហេតុមួយនាំឲ្យអល់ឡោះតាឡាដាក់ទារុណកម្មមកជួយយើងព្រោះនបីសសាំប្រាប់មកកន្លែងនេះណាដល់ពេលណាដែលយើង ប៉ះដៃប៉ដោយទាំងអស់គ្នាមិនមានអរណាម្នាក់ហាមខត់មិនមានអរណាម្នាក់ប្រើធ្វើពើល្អទេប្រយ័ត្ននឹងទទួលបលើពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាទុំមតដឧណហូហ្វឡាយូស្តាជាបុលកុំបន្តមកពួកអ្នកបួងសួងសុំពីអល់ឡោះតាឡាឲ្យដកយកទីរណកម្មនឹងវិញប៉ុន្តែគេមិនទទួលយកនោះទេអញ្ចឹងវាជាមូលហេតុមួយដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាដាក់ទីរណកម្មនោះគឺ มันปราบเนี่ยเธอเปิดอ๋อให้ห้ามปัดเนี่ยมันเอาเธอเปิดกระก็เยอะไปเลยจังปะดอยนะยังมันระวีระวนอันนั้นคือเชี่ยประการมวยได้นบีสัลลัลลอฮุอะลัยฮิวะสัลลัมชุมรุนยังอายุนายนำเนี่ยเตลิบประการอ๋อเวียโดยยันเจียกาไปเลยเหมือนจังเป็นนะเดี๋ยวยังปราบแก่เอาไปเธอเปิดอ๋อยังมันพัฒนาสุดก่อนนะเพราะมันเลิกกรุบกรอบอาเธอบ้างประสันนะบกอด ក្នុងរបងគ្រួសារក៏មានប្រពន្ធកូនក៏មានអ្នកនេះក៏មានលោកក៏អាចដាស់ទៀនគ្នាឲ្យធ្វើអំពើល្អដាស់ទៀនឲ្យសប្បាយយ៉ាងដាស់ទៀនឲ្យអ៊ិគីរដាស់ទៀនគ្នាឲ្យគោរពទៅតាមច្បាប់របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាក្នុងរបងគ្រួសាររបស់គាត់ឲ្យអ៊ិគីរទៅជាមួយអល់ឡោះស៊ុបហានាហូវ៉ា
ឬមួយក៏គាត់ជាអ្នកគ្រប់គ្រងគេទេថ្នាក់ដឹកនាំគាត់អាចដាស់តឿនគេឲ្យធ្វើប្រការល្អណាហើយត្រូវហាមគាត់ពីប្រការអាក្រក់ហើយយើងអាចត្រូវបណ្ដោយបណ្ដោយឲ្យប្រការអាក្រក់នោះរីកសុខសាយទេវាជាមូលហេតុនាំឲ្យអល់ឡោះស៊ុបហានាហូវ៉ាតាឡាដាក់ទីរណកម្មមកជួយយើងអញ្ចឹងយើងត្រូវអស់គ្នាត្រូវត្រូវតែធ្វើយ៉ាងណាដើម្បីឲ្យ ប្រការល្អរីសុខសាយនៅក្នុងភូមិស្រុករបស់យើងនៅក្នុងប្រទេសជាតិរបស់យើងឬក៏ពិភពលោកទាំងមូលដើម្បីបណ្ដាលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រាប់គាត់ថាប្រការនេះហារ៉ាមប្រការនេះហាឡាលប្រការនេះល្អប្រការនេះមិនល្អអានេះប៉ះឡាអានេះយូសើអញ្ចឹងប្រាប់គាត់អញ្ចឹងទៅឬក៏យើងថាឃើញគាត់ទៅធ្វើប្រការអាក្រក់ធ្វើប្រការណាដែលច្បាប់វិសាមហាមគាត់យើងប្រាប់តាមវិធីណាដែលគាត់អាចទទួលពីយើងបាន وصلى الله على نبينا محمد وعلى آله وصحبه وسلم عليكم ورحمة الله وبركاته.